អរគុណបងប្រុសខាងទូស្វាយព្រៃគាត់យកមួយ set ធុង foam ហ្នឹងគាត់យកទៅយកសម្រាប់បន្ទើលាងគាត់មួយគាត់យកធុង foam មួយ set ប្រភេទនេះ304ណាបង304នេះ304 304 304ប្រភេទក្រាស់បងបងជើ304ជាប្រភេទល្អនេះអាការវាក៏មុំជាងដែរហើយសម្រាប់វ៉ានវាអីសិតតែអ៊ីណុកបងប្រភេទហ្នឹងហើយយើងមានវ៉ានខាងចេញខាងអីស្រាប់អញ្ចឹងប្រភេទមុំហើយយើងមានកន្លែងបញ្យូកាយវាហើយយើងមានប្រភេទកន្លែងចូលហើយវាហើយនឹងជើងវាក៏មុំដែរបងប្រភេទនេះក្រាស់អញ្ចឹងសម្រាប់បងបងចង់បានធុង foam ដែលល្អ304បងបង304យើងមានຂະຫນាត304 201សម្រាប់ប្រភេទអ៊ីណុកបងដឹងទេ201វាធម្មតាដល់ពេល304ហ្នឹងវាខ្ពស់ហើយក៏មានលេខកូដផ្សេងទៀតដែរសម្រាប់បងផៃអ៊ីណុកអញ្ចឹងតែ304សម្រាប់ធុង foam គឺល្អហើយអញ្ចឹងទាំងមានអាការទាំងអីហ្នឹងគឺជាប្រភេទដែលល្អល្អស្រាប់ឯសិតតែស្គាល់ធម្មតាបើយើងធម្មតាមានកន្លែងហ្នឹងមានជ័រមានអីអញ្ចឹងហើយសម្រាប់គ្រឿងវាក៏យើងមានបន្លែដែរបងបងប្រភេទគ្រឿងធុង foam នេះអញ្ចឹងយើងរៀបជូនបងប្រុសយកចេញ15ម៉ែត្រសម្រាប់គាត់ប្រើអញ្ចឹងបងបងមានតម្រូវការខាងធុង foam កន្លែងលាងឡានក្រាស់លាងអីហ្នឹងបងឲ្យប្រើប៉ុណ្ណេះបែប304ក្រាស់ស្អាតហើយ80លីត្របងបងបងចំណុះវាប្រភេទនេះហើយគាត់យកទាំង foam យកទៅអីយកទៅតាមាន foam ឡូងហើយជំដីបងអញ្ចឹងសម្រាប់បងត្រូវការប្រភេទគ្រឿងលាងឡានបងអាច chat សាកសួរបានអរគុណច្រើន។